រ៉ៃមាត់ជាទីមេត្រីអ្នកនាងឌីសូនីតាទ្រាំមិនបានក៏ដាក់មួយឃ្លីបយ៉ាងចាក់ដោតក្រោយឃើញវីដេអូរបស់លោកជុំទៀវដេតម៉ាលីណាត្រូវស្វាមីវ័យធ្វើបាមជឿជាក់ថាបងប្អូនពិតជាធ្លាប់បានស្គាល់រួចមកហើយថាអ្នកនាងឌីសូនីតាជាតារាសម្ដែងដែលល្បីឈ្មោះមួយរូបហើយក៏ទៅបំរើលកូនបានកូនស្រីម្នាក់ដល់មានមុខមាត់គួរឲ្យខ្នាញ់ផងដែរ ហើយអ្វីដែលគួរឲ្យចាប់អារម្មណ៍នោះក្រៅពីបានដឹងនឹងបានឃើញវីដេអូរបស់អ្នកស្រីដេតម៉ាលីណាបានឡាយនៅលើបណ្ដាញសង្គម Facebook ដោយបានឃើញហើយ slot ចាត់ពេញអ្នកនាងក៏បានបង្ហាញក្តីអាណិតស្រឡាញ់ទៅកាន់អ្នកស្រីដេតម៉ាលីណារួយកោសសេសារយ៉ាងចាក់ដោថាបងមានសទ្ធខឹងអូនបានបងមានសទ្ធជ័យអូនបានបងមានសទ្ធកបត់អូនបាន បងមានសិទ្ធចាក់ចិញពីអូនបានបងមានសិទ្ធមិនយល់ពីអូនបានបងមានសិទ្ធជិះចាន់អារម្មណ៍អូននិងកំឡាំងពលកម្មអូនបានតែបងគ្មានសិទ្ធប្រៅអង្គហ ংস ាលើរាងកាយអូនទេហើយពេលនោះក៏ដល់ពេលដែលអូនមានសិទ្ធដល់ចិញពីជីវិតបងដូចគ្នាបណ្ដាំមុនលើកដៃໄວប្រពន្ធសូមនឹកខើញដល់ម្ដាយអ្នកផង ក្រោយពីបានខើញសាប៉ុន្មានឃ្លៀរបបឌីសូនីតាមហាជនមួយចំនួនពិតជាគនត្រដោយបានលើកឡើងថាធ្វើជាមនុស្សប្រុសមិនគួរវ័យមនុស្សស្រីឡើយចានេះគឺជាសាប៉ុន្មានឃ្លៀពីសម្ណាក់តារាសម្តែងឌីសូនីតាបន្តពីបានខើញលោកអង្គាដួងឆៃវ័យភរយាយ៉ាងធ្ងន់ជុំវិញនឹងរឿងរ៉ាវនេះមហាជនមួយចំនួនធំពិតជាមិនគាំទ្រចំពោះអង្គើហឹងសាក្នុងក្រុមគ្រូសានោះឡើយ ទោះបីជាមានរឿងយ៉ាងណាក៏ដោយអ្នកអាចសុំលែងលះបានមិនគួរប្រៅអំពើហឹង្សាដល់ថ្នាក់នេះឡើយចាតើបងប្អូនយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិបន្តិចម្នាក់មួយតេកតងនឹងពលរដ្ឋមេនីនេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច subscribe និងរូបគណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា